សូមគោរពនឹងជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយមានចំណងជើងថាហេតុតែជាស្រីស្អាតខ្វាន់នៅទំនេរមិនបានយូរសោះមានកំឡោះតាមញ៉ែរហូតមុននឹងចូលទស្សនាវីដេអូនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជួយ Subscribe រួចចុចរូបកណ្ដឹង Like និង Share ដើម្បីនឹងទទួលបានព័ត៌មានថ្មីៗទៀតពីខ្ញុំបាទថៃតារាសម្ដែងស្រីមុខដូចតុក្កតានាងខ្វាន់យូសម៉ាដែលប្រិយមិត្តប្រកាសជាស្គាល់តារាល្បីរូបនេះស្គាល់ជាក់ជាមិនខានព្រោះនាងចូលប្រឡូកនៅក្នុងវិស័យសិល្បៈតាំងពីអាយុ7ឆ្នាំពូគឺរហូតមកដល់សពថ្ងៃបានរយៈពេល24ឆ្នាំហើយតែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺភាពល្បីល្បាញរបស់នាងនៅតែដូចមុនដដែលដូចជាគ្មានការថប់ថយឡើយម្យ៉ាងវិញទៀតបើទៅទោះបីជានាងមានព័ត៌មានអាស្រូវរឿងស្នេហាជាច្រើនដែលផ្ទុះនៅក្នុងវងរំវងសិល្បៈក៏ដោយក៏នាងតែអាចរសារគេឈ្មោះនឹងប្រជាប្រិយភាពបានដដែលបើទោះបីជាមិនដែលជោគជ័យក្នុងរឿងស្នេហាហើយទើបតែប្រកាសចែកផ្លូវគ្នាជាមួយនឹងមិត្តប្រុសកាលពីពេលថ្មីៗនេះក៏ពិតមែនប៉ុន្តែសម្រស់ស្រស់ស្អាតប្រហែលខ្វាន់ដែរម្ចាស់ណាស់ច្បាស់ណាស់មិននៅទំនេរយូរទេគឺតែងតែមានកំឡោះកំឡោះទាំងក្នុងនិងក្រៅសិល្បៈតាមញ៉ែនាងមិនដាច់ដោយថ្មីៗនេះ fan នាំគ្នាសង្ស័យថាខ្វាន់មានបានចាប់ផ្ដើមស្នេហាជាមួយកំឡោះហាយសូម្នាក់មានឈ្មោះថាបេតប៉ុន្តែកំឡោះរឿងនេះតារាស្រីវ័យអាយុ31រូបនេះបានចេញមកបកស្រាយថាពេលនេះខ្ញុំនៅទំនេរទេប៉ុន្តែខ្ញុំនៅតែមានអ្នកនិយាយគ្នាលេងនឹងមើលចិត្តគ្នាទៅវិញទៅមកតែមិនមែនលក្ខណៈបែបជាគូស្នេហ៍ទេសម្រាប់រឿងខ្ញុំនឹងបេតវិញពួកយើងគ្រាន់តែជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នាប៉ុណ្ណោះមិនមែនអ្វីលើសពីនឹងទេបាទទោះបីជាស្នេហាក៏ឡងមកជួបរឿងបែបណាក៏ដោយតែសម្រាប់ខ្ញុំនៅចិត្តនៅតែគិតថាស្នេហាជារឿងដែលស្រស់បំព្រងជានិច្ចណាមួយខ្ញុំមិនដែលបាត់បេះដូងខ្លួនឯងទេបើមានអ្នកមកធ្វើល្អជាមួយខ្ញុំខ្ញុំនឹងធ្វើល្អទៅគេវិញដូចគ្នាបាទជាមួយគ្នានេះដែលខ្វាន់បានបន្ថែមទៀតថាប្រសិនបើពេលនេះនាងមានគូស្នេហ៍ថ្មីក៏មិនប្រញាប់ប្រកាសប្រាប់គ្រប់គ្នាជាសាធារណៈដោយស្នេហាមុនដែរព្រោះនាងចង់ឲ្យស្នេហាលើកនេះមានភាពច្បាស់លាស់និងប្រកបជាបាទហ្នឹងហើយនាងដាក់ហើយមានស្នេហាប្រកបជាបាទមកដូចពីមុននេះណាបាទនឹងហើយព័ត៌មានដែលខ្ញុំបានជម្រាបជូនដូចខាងលើនេះសូមចាប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា